កសាងហេដ្ឋារចនាសម្ព័ន្ធឬកសាងទុនទានមនុស្សគ្មានអីក្រៅពីបបហេតុធ្វើឲ្យខ្វែកខ្លាំងខ្វែករួមគ្នាការធានាបាននៅកិត្យានុភាពនិងសាមគ្គីឯកភាពជាតិជាមូលដ្ឋាននៅក្នុងការលើកតម្កើងនៅឯករាជ្យភាពនិងអធិបតេយ្យភាពរបស់កម្ពុជាហើយកម្ពុជាខ្លួនឯងត្រូវតែធ្វើគ្មានពឹងពីណាឲ្យយើងទេហើយនេះហើយគឺជាអ្វីដែលយើងកសាងទាំងហេដ្ឋារចនាសម្ព័ន្ធនិងហេដ្ឋារចនាសម្ព័ន្ធទុនធនធានមនុស្សនិងគោលនយោបាយដែលខ្ញុំអានអំបញ្ញ៣ទីគឺគោលនយោបាយសុខាភិបាលគោលនយោបាយអប់រំបច្ចេកវិទ្យានវានវត្តធ្វើដើម្បីអីធ្វើដើម្បីឲ្យខ្មែរខ្លាំងនេះគឺជាការពិតហើយយើងនឹងបន្តធ្វើ40ឆ្នាំជាងពីរបបប្រល័យពូជសាសន៍យើងកសាងបានប៉ុណ្ណេះយើងនឹងកសាងបន្តទៀតនេះគឺជាការកសាងសម្បត្តិជាតិចាស់